ផ្លូវបេតុងចំនួន9ខ្សែប្រវែងជាង66គីឡូម៉ែត្រស្ថិតក្នុងភូមិសាស្ត្រស្រុកលំផាត់និងស្រុកកូនមុំខេត្តរតនគិរីត្រូវបានប្រារព្ធពិធីសម្ពោធបើកការដ្ឋានសាងសង់ជាផ្លូវការក្រុមហ៊ុននងសរិនមានសំណាង Investment and Construction Import Export ឯក៏បានប្រារព្ធពិធីសម្ពោធបើកការដ្ឋានសាងសង់ផ្លូវបេតុងទាំង9ខ្សែជាផ្លូវការនៅទៅមុខសាលាឃុំលបាំងមួយស្រុកលំផាត់ខេត្តរតនគិរីនេះប្រថ្ងៃទី21ខែកុម្ភៈឆ្នាំ2025ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមញ៉ែមសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីលោកនងសរិនអភិបាលក្រុមហ៊ុននងសរិនមានសំណាង Investment and Construction Import Export ឯក៏បានលើកឡើងថាដោយមើលឃើញពីសក្តានុពលនិងភូមិសាស្ត្រស្រុកលំផាត់និងស្រុកកូនមុំនៃខេត្តរតនគិរីជាតំបន់ទេសចរណ៍និងជាប់ក្រុងបានលុងដែលមានសភាពក្រឡុកនិងខូចខាតជាច្រើនកន្លែងមិនទាន់សាងសង់និងសាងសង់ហើយក៏ប៉ុន្តែត្រូវខូចខាតនៃការហូរច្រោះពីទឹកភ្លៀងនិងការប្រើប្រាស់មិនត្រឹមត្រូវទើបមានការស្នើសុំអាជ្ញាធរស្រុកនិងខេត្តដើម្បីសាងសង់ផ្លូវខាងលើនិងដើម្បីកែប្រែពីផ្លូវដីក្រហមទៅជាផ្លូវបេតុងដើម្បីចូលរួមចំណែកកិច្ចការអភិវឌ្ឍឃុំសង្កាត់ក្រុងស្រុកនិងខេត្តក៏ដូចជាចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋក្នុងស្រុកកូនមុំនិងស្រុកលំផាត់នៃរតនគិរីក្រុមហ៊ុននងសរិនមានសំណាង Investment and Construction Import Export ឯក៏បានឯកភាពតាមការស្នើសុំរបស់អាជ្ញាធរស្រុកនិងខេត្តដោយប្រើថវិការបស់ក្រុមហ៊ុនផ្ទាល់ដែលមានគាកមកពីដៃគូសហការនានាក្នុងនិយមក្រៅប្រទេសដើម្បីសាងសង់ផ្លូវបេតុងចំនួន9ខ្សែប្រវែងជាង66គីឡូម៉ែត្រតតាំង6កៅរ៉ែតកម្រាស់ពីទឹកស្ថិតក្នុងឃុំលបាំង1ឃុំលបាំង2ឃុំជ័យឧត្តមឃុំលាកាឡៃនិងឃុំសេដានៃស្រុកលំផាត់និងឃុំត្រពាំងច្រេះនៃស្រុកកូនមុំខេត្តរតនគិរីដែលត្រូវបានទទួលការអនុញ្ញាតពីរដ្ឋបាលខេត្តរតនគិរីក្នុងការចុះសិក្សាសំណង់សាងសង់និងអនុវត្តគម្រោងសាងសង់ផ្លូវដោយក្រុមហ៊ុន BHX Bin Wickman Co Ltd តំណាងឲ្យលោកវងសេរីរតនាជាអគ្គនាយកក្រុមហ៊ុនលោកនងសរិនបានថ្លែងអំណរគុណចំពោះរដ្ឋបាលខេត្តរតនគិរីដែលបានយកចិត្តទុកដាក់សម្របសម្រួលជាមួយអាជ្ញាធរមូលដ្ឋានដើម្បីឲ្យក្រុមហ៊ុនបានបើកការដ្ឋានសាងសង់ផ្លូវខាងលើជាផ្លូវការក្នុងភូមិសាស្ត្រខេត្តរតនគិរីប្រកបដោយរលូននិងដើម្បីឆ្លើយតបតាមការស្នើសុំរបស់អាជ្ញាធរស្រុកនិងខេត្តនិងក៏ដូចជាតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានក្នុងនោះដែរលោកនងសរិនក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋាននិងជំនាញពាក់ព័ន្ធសូមជួយផ្ដល់កិច្ចសហការសម្របសម្រួលជាមួយក្រុមហ៊ុនទទួលការសាងសង់ដើម្បីឲ្យការសាងសង់អាចដំណើរការដោយរលូនតាមការគ្រោងទុកនិងឈានដល់ការបញ្ចប់គម្រោងសាងសង់ជាស្ថាពរនៅរយៈពេល2ឆ្នាំខាងមុខជាក្នុងឱកាសនោះលោកក៏បានសូមស្នើសុំដល់អាជ្ញាធរដែនដីសូមជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់បងប្អូនប្រជាពលរដ្ឋរបស់ខ្លួនដែលរស់នៅតាមបណ្ដោយផ្លូវចូលរួមសហការប្រកបដោយប្រសិទ្ធភាពខ្ពស់និងសម្រាប់សម្រួលដោះស្រាយរាល់បញ្ហាដែលកើតមានថាជាថាហេតុក្នុងនោះលោកក៏បានបន្តក្នុងនាមជាលោកផ្ទាល់ជាអភិបាលក្រុមហ៊ុនសង្ឃឹមយ៉ាងមុតមន់ថាគម្រោងខាងលើនេះនឹងទទួលបានជោគជ័យតាមការគ្រោងទុកនិងក៏មានសមិទ្ធផលថ្មីរបស់ក្រុមហ៊ុនផងដែរហើយលោកនឹងបន្តពិនិត្យពិចារណាគាំទ្រអនុវត្តនៅគម្រោងផ្សេងៗទៀតក្នុងខេត្តរតនគិរីផងដែរនេះឱកាសនោះឯកឧត្តមញ៉ែមសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបានថ្លែងអំណរគុណចំពោះលោកនងសរិនអភិបាលក្រុមហ៊ុននងសរិនមានសំណាង Investment and Construction Import Export ឯកដែលបានយកចិត្តទុកដាក់សម្រាប់សម្រួលកិច្ចការថវិកាពីដៃគូនានាដើម្បីយកមកសាងសង់ផ្លូវបេតុងនៅក្នុងភូមិសាស្ត្រខេត្តរតនគិរីដើម្បីឆ្លើយតបតាមតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានឯកឧត្តមអភិបាលខេត្តក៏បានបន្តនៅឆ្នាំ2025ជាឆ្នាំទី2នៃការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាដែលជារបៀបវារៈនយោបាយដ៏សំខាន់សម្រាប់ការគ្រប់គ្រងដឹកនាំនិងការអភិវឌ្ឍប្រទេសជាតិប្រកបដោយទស្សនវិស័យវែងឆ្ងាយនិងនាំប្រទេសជាតិឲ្យកាន់តែមានការអភិវឌ្ឍរីកចម្រើនទៅលើគ្រប់វិស័យជាបន្តទៀតប្រកបទៅដោយភាពធន់សមធម៌និងនិរន្តរភាពជាស្នូលនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1គឺផ្ដោតទៅលើកំណែទម្រង់ការពង្រឹងអភិបាលកិច្ចនិងការធ្វើទំនើបកម្មស្ថាប័នរដ្ឋឲ្យក្លាយទៅជារដ្ឋបាលសាធារណៈទំនើបប្រកបទៅដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំដែលជាមូលដ្ឋានគ្រឹះដើម្បីធានាសម្រេចបាននូវការអភិវឌ្ឍដោយចីរភាពលើគ្រប់វិស័យឯកឧត្តមអភិបាលខេត្តក៏បានបន្តនាពេលកន្លងមកនេះខេត្តរតនគិរីមានការសាងសង់សំណង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍ជាច្រើនដែលប្រើប្រាស់កញ្ចប់ថវិការបស់រដ្ឋបាល
ឃុំសង្កាត់ស្រុកក្រុងខេត្តឬថាវិការរបស់ក្រសួងពាក់ព័ន្ធនានាដូចជាក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងអភិវឌ្ឍជនបទជាដើមដែលបានតភ្ជាប់ពីបណ្ដាញផ្លូវជាតិទៅគ្រប់មូលដ្ឋានក្រុងស្រុកឃុំសង្កាត់ប៉ុន្តែក៏នៅតែមានផ្លូវជាច្រើនខ្សែទៀតដែលមិនទាន់សាងសង់ឬសាងសង់ហើយក៏ប៉ុន្តែត្រូវខូចខាតដោយសារតែការហូរច្រោះពីទឹកភ្លៀងនិងការប្រើប្រាស់មិនត្រឹមត្រូវតាមលក្ខណៈរបស់បច្ចេកទេសឯកឧត្តមអភិបាលខេត្តក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋាននិងជំនាញពាក់ព័ន្ធឲ្យផ្ដល់កិច្ចសហការសម្រាប់សម្រួលឲ្យបានល្អជាមួយនឹងក្រុមហ៊ុនការសាងសង់ដើម្បីធ្វើឲ្យការអនុវត្តអាចដំណើរការយ៉ាងរលូនតាមការគ្រោងទុកហើយជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់បងប្អូនប្រជាពលរដ្ឋរបស់ខ្លួនដែលរស់នៅតាមបណ្ដោយផ្លូវចូលរួមសហការនិងសម្របសម្រួលដោះស្រាយរាល់បញ្ហាដែលប៉ះពាល់ដែលអាចកើតមានជាហេតុដើម្បីឲ្យគម្រោងបញ្ចប់ដោយភាពរលូនផងដែរជាចុងបញ្ចប់ឯកឧត្តមអភិបាលខេត្តក៏បានថ្លែងអំណរគុណដល់ឯកឧត្តមក្រុមប្រឹក្សាខេត្តនិងឯកឧត្តមលោកជំទាវលោកស្រីប្រធានមន្ទីរអង្គភាពជំនាញខេត្តអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់តំណាងឲ្យក្រុមហ៊ុននិងបងប្អូនប្រជាពលរដ្ឋដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមក្នុងពិធីបើកការដ្ឋាននិងសូមគោរពជូនពរឯកឧត្តមលោកជំទាវលោកស្រីសូមជួបប្រកបទៅដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀតឃ្លានឡើយនិងសូមប្រកាសបើកការដ្ឋានសាងសង់ផ្លូវបេតុងទាំង9ខ្សែស្ថិតនៅក្នុងភូមិសាស្ត្រស្រុកលំផាត់និងស្រុកកូនមុំចាប់ពីពេលនេះតទៅ